អរគុណសម្រាប់ការដឹកនាំរបស់ព្រះនៅល្ងាចនេះអឺ今天很感谢神带领我们ចុះថ្ងៃនេះខ្ញុំបានលើកប្រធានបទមួយដើម្បីយកមករៀនសូត្រជាមួយបងប្អូនអ្នកគ្នា今天我有一个题目跟大家分享ការអាថានដែលមានប្រសិទ្ធភាព是有功效的祷告ចឹងការអាថានដែលមានប្រសិទ្ធភាព是功效的祷告是什么样呢មានន័យថាការអាថានរបស់យើងព្រះតែងទទួលយកសិសិនយេណាតតកោដូចជាយើងមានជំងឺព្រះសួរប្រមាណអ៊ីតោសឹងពេញយើងអាចថានទៅព្រះក៏ព្យាបាលនៅជំងឺរបស់យើងប្រមាណតកោឈោសិនសិសិនអ៊ីជប្រមាណដល់ពេលព្រះព្យាបាលនៅជំងឺចិត្តយើងហើយអូអឺសិនអ៊ីជប្រមាណតពីងជីហោណាចឹងក៏យើងទទួលបានអរំថាការអាចថានរបស់ខ្ញុំពិតជាមានសិទ្ធិមែនអូប្រមាណជីជីជាតើសួរវមន្តវតតកោសឺយោចិនតយោកុងសៀងចឹងដូចនៅក្នុងព្រះគម្ពីរយ៉ាកបសឺហើយចៃយ៉ាកសូក៏បានប្រាប់យើងពីការដែលយើងជួបទុក្ខលំបាកត្រូវឲ្យយើងអាចថានសឺយេស៊ូវក៏សឺវមន្តឬក៏វមន្តយោគុណានវមន្តស៊ីយ៉ោតកោចឹងដើម្បីឲ្យកាន់តែបានសូមបងប្អូនមកមើលក្នុងព្រះគម្ពីរយ៉ាកបយោកិនជីនជូឈិនតជាហ្វាន់ខៃយ៉ាកសូព្រះគម្ពីរយ៉ាកបជំពូក5ខ13រហូតដល់ខ18ទីអ៊ូចាងទិសសានជាតោ18ជាព្រះគម្ពីរយ៉ាកបជំពូក5ខ13ដល់ខ18យ៉ាកើស៊ូទីអ៊ូចាងទិសសានជាតោ18ជាប៉ុន្តែសូមបងប្អូនអានតាមមួយខបានអានតាមតែខ13សិនបានហើយសៀនទូទិសសានជាចឹងសូមបងប្អូនមកចូលរួមអានជាមួយខ្ញុំទាំងអស់គ្នាជាដជាអ៊ីជីតូទិសសានជាព្រះគម្ពីរយ៉ាកបជំពូក5ខ13តើមានអ្នករកគ្នាណាកើតទុកលំបាកឬទេត្រូវឲ្យអ្នកនោះអធិដ្ឋានតើមានអ្នកណាអរសបាយឬទេត្រូវឲ្យគេជ្រៀងសរសើរដល់ព្រះចុះអាមែនអាមែនចឹងនៅក្នុងព្រះគម្ពីរយ៉ាកបនេះចៃជកយ៉ាកសូបានប្រាប់ដូចជាចាស់ទុំយ៉ាកបបានដូចសួរយើងចឹងគឺសឺយ៉ាកើចាងឡៅក៏សុបមន្តតើមានអ្នកណាក្នុងអ្នករកគ្នាមានទុក្ខលំបាកឬទេតើសួរនីម៉ានចុងជៀនយោសុខូតណាចឹងត្រូវឲ្យអ្នកនោះអរិឋានថាជីវកាយតោកោចឹងនៅកន្លែងនេះក៏មានមួយទៀតថាតើមានអ្នកណានៅក្នុងអ្នករកគ្នាសុបាយឬទេយោលៀងវាយសួរយោស៊ីលើតលនយោស៊ីលើតណាចឹងត្រូវឲ្យគេជ្រៀងសរសើរដល់ព្រះចុះថាជីវកាយកសុងចឹងនៅកន្លែងនេះគឺនិយាយពីការដែលយើងជួបទុក្ខលំបាកគឺគឺសិនចៃអូយកហ្វុនសៀងគឺយកគុណានទៅទីហ្វាងប្រាប់យើងឲ្យពេលដែលយើងជួបទុក្ខលំបាកត្រូវឲ្យយើងអត់ឋានទៅកាន់ព្រះគឺក៏សុបមិនឬក៏មិនយកគុណានមិនយកអតកោមូលហេតុជាច្រើនដែលធ្វើឲ្យយើងជួបនៅទុក្ខលំបាកយកហន្តោះគឺឈីងរាប្រមាណអ៊ីតគុណានគឺដោយសារតែព្រះឆ្លាញ់យើងបានព្រះផ្ដល់ឲ្យយើងជួបទុក្ខលំបាកបងសូមសួរ invention តើអាយរាប្រមាណអ៊ីតោគុណានគឺដើម្បីផ្ដល់ជាប្រយោជន៍ដល់យើងគឺសួររាប្រមាណយោអ៊ីឈូដើម្បីសង្គ្រោះយើងគឺសួររាប្រមាណតាជីវតើត្រង់ចង់ឲ្យរៀងរៀនអ្វីខ្លះគឺសួរសានសិយោប្រមាណសេស៊ីសមណាចឹងពេលដែលយើងជួបរបាក់យើងត្រូវតែអធិដ្ឋានទៅដល់ព្រះសិយោក៏សួរប្រមាណសួរគុណានតាំងចង់ប្រមាណយោតកោឈូសិនគឺដើម្បីឲ្យព្រះបានដឹកនាំដើម្បីឲ្យព្រះបានដឹកនាំ
យេសឺអឺយ៉ោសិនតៃលីងប៉ុមាន់ផ្ដល់ប្រាជ្ញាឲ្យយើងចូលសិនសឺកែប៉ុមាន់ជិះហុយឲ្យយើងយល់ពេលដែលយើងជួបទុក្ខលំបាករោប៉ុមាន់មានបាយប៉ុមាន់អ៊ីតោអ៊ីតោគុណានទើសហោមានបាយសិនតាជិអ៊ីចឹងតើមានណាក្នុងអ្នករាល់គ្នាត្រូវទុក្ខលំបាកឬទេគឺស៊ីនីម៉ាន់ចុងជៀនយ៉ោសូខូតណាចឹងគ្រប់នឹងទុក្ខលំបាករបស់យើងយើងត្រូវតែអរថានទូលអង្វរទៅកាន់ព្រះប៉ុមាន់ហ្វាន់សឺគុណានប៉ុមាន់យ៉ោអតកោចូលសិនចឹងយើងត្រូវតែរៀនចេះឲ្យការពឹងផ្អែកទៅដល់ព្រះគឺស៊ីប៉ុមាន់យ៉ោសេហួយអ៊ីខោសិនពេលណាដែលយើងរៀនចេះពីទុក្ខលំបាកហើយប៉ុមាន់សេហួយអចៃគុណានតាំងចុងទៅសហោចឹងយើងអរគុណព្រះដែលព្រះបានស្រឡាញ់ខ្ញុំប៉ុមាន់យ៉ោកាសិសិនអ៊ីវេសិនអៃវ៉ឆ្លងកាត់តាមដែលយើងការអធិដ្ឋានពឹងផ្អែកទៅដល់ព្រះយេស៊ូវគ្រីស្ទអជាជាប៉ុមាន់អតកោចូលសិនជួយយេស៊ូវចឹងព្រះបានដោះយើងឲ្យរួចពីទុក្ខលំបាកថាអសិនយេស៊ូវជាជាប្រមាណទៅវិនធីចឹងពេលណាដែលយើងរួចផុតពីទុក្ខលំបាកធ្វើឲ្យព្រលឹងវិញ្ញាណរបស់យើងកាន់តែរីកចម្រើនឡើងគឺសិបប្រមាណមកយកគុណានទៅសហោប្រមាណទៅលីងហុនសិតូហុនស៊ីលើពីដើម្បីដូចជាយើងបានទទួលបទពិសោធន៍ពេលដែលយើងជួបទុក្ខលំបាកប្រមាណយកគុណានទៅសហោប្រមាណយកទីទុយសិនយកទីយិនចឹងគ្រប់ទាំងក្តីសុខលំបាករបស់យើងនៅក្នុងជីវិតមួយនេះបងមិនជីតោបងមិនចៃជកសិជាតគុណានយើងត្រូវតែចេះពឹងផ្អែកអាថានទៅដល់ព្រះបងមិនអ៊ីតោតសហោបងមិនយ៉ោអ៊ីខោសិនចឹងបើសិនជាយើងឃើញបងប្អូនយើងប្រុសស្រីណាដែលគាត់មានជួបទុក្ខលំបាកចូលសោះគឺបងមិនខាន់តោបងមិនទីសុងជាមីអ៊ីតោគុណានយើងត្រូវតែជួយអាថានដល់គាត់បងមិនយ៉ោពីសឺតៃតោលើកទឹកចិត្តឲ្យគាត់សឺគូលីថាមិនថាពេលបងប្អូនដែលត្រូវជួបលំបាកត្រូវតែអរថានទៅដល់ព្រះគូថាបងមិនអ៊ីតោគុណានទេសហោបងមិនអ៊ីទីងតកោឈូសិនចឹងសូមបងប្អូនមើលក្នុងព្រះគម្ពីរយ៉ូហានមួយទៀតសេចក្តីជីងតាជាហ្វាន់ខាយយ៉ូហានហ្វូអ៊ីងព្រះគម្ពីរយ៉ូហានចំពុក14ខ26សិសិចាងអសលូជេព្រះគម្ពីរយ៉ូហានចំពុក14ខ26យ៉ូហានហ្វូអ៊ីងទីសិសិចាងអសលូជេចឹងខ្ញុំសូមអានជូនវេលាទូព្រះគម្ពីរយ៉ូហានចំពោក14ខ26សិសិចាអសលូជេតែព្រះដ៏ជាជំនួយគឺជាព្រះវិញ្ញាណបរិសុទ្ធដែលព្រះវរបិតានឹងចាត់មកដោយនៅឈ្មោះខ្ញុំទ្រង់នឹងបង្រៀនអ្នករាល់គ្នាពីគ្រប់សេចក្តីទាំងអស់ក៏នឹងរំលឹកពីគ្រប់ទាំងសេចក្តីដែលខ្ញុំបានប្រាប់ដល់អ្នករាល់គ្នាដែរអាមែនអាមែនចំណុចកន្លែងនេះគឺនិយាយពីព្រះវិញ្ញាណព្រះដ៏ជាជំនួយសិកាជីងជាសិយកោសុបមាន1កប៉ោហុយសិគឺជាព្រះវិញ្ញាណបរិសុទ្ធជឿសិសឹងលីងអញ្ចឹងព្រះវិញ្ញាណបរិសុទ្ធដែលបងប្អូនមាននៅក្នុងបងប្អូនយេស៊ូវគឺសឹងលីងយេស៊ូវអ៊ីនីមានថងចៃអញ្ចឹងព្រះវិញ្ញាណបរិសុទ្ធនឹងបង្រៀនយើងសឹងលីងហួយចៅតោបមាន់ហើយរំលឹកដល់យើងយេស៊ូវរាវបមាន់សៀងស៊ីងអឺយោទីសិងប៉ុមាន់ចឹងពេលខ្លះដែលយើងជួបទុក្ខលំបាកយោសោប៉ុមាន់អ៊ីតោគុណណាន់យើងមានអារម្មណ៍ថាប៉ុមាន់ជេតើខ្ញុំអាចកានណាបោះហិនគូតាន់ហើយពេលខ្លះក៏មានអារម្មណ៍ថាយោសោជេតើខ្ញុំឥឡូវនេះដូចជាទួនខ្សោយណាបោះសិនចៃសឺហិនរុនរោហើយក៏អស់សង្ឃឹមទៀតពីសឺម៉ាយោស៊ីវងចឹងពេលដែលជួបទុក្ខលំបាកបងប្អូនតែងតែគិតយោសោសឺប៉ុមាន់អ៊ីតោគុណណាន់ប៉ុមាន់ឆាឆាងសៀងតោតើនរណាអាចជួយខ្ញុំបានស្រីនឹងប៉ាំងជួបណាតើព្រះវិញ្ញាណបរិសុទ្ធជួយខ្ញុំបានដូចម៉េច
ឫសឺបុមានយ៉ោជីតោសឺសឹងលេងខៃប៉ាំងបុមានចឹងនៅកន្លែងនេះគឺព្រះនឹងចាប់ព្រះវិញ្ញាណបោសុតមកជួយយើងរាល់គ្នាគឺសឺសិនសឺអឺសិនផៃឡៃដសឹងលេងបាជួយបុមានពេលដែលយើងជួបទុក្ខលំបាកគឺបុមានយកគុណណាងតសហោព្រះវិញ្ញាណបោសុតនឹងដាស់តឿនយើងនៅបង្រៀនយើងវាយកសឹងលេងហួយទីសិងបុមានផ្ដល់កម្លាំងឲ្យយើងគឺសឺរាបុមានចោះលីលៀងឲ្យយើងមានកម្លាំងដើម្បីតស៊ូនឹងទុកលំបាករាមមិនយកលីលៀងឃើញមានទួយគុណណាស់ចឹងបើសិននេះយើងបានយល់ច្បាស់ពីទុកលំបាកមួយនេះគឺក៏មិនមានបាយចិកគុណណាស់ដែលព្រះវិញ្ញាណបានបង្រៀនយើងដូចដាស់តឿនទៅយើងអូសូសិសឹងលេងយេសឺទីសិងប្រហែលយេសឺជាតប្រហែលពេលនោះទើបយើងមានទទួលបានអារម្មណ៍ថាណាសូសិប្រហែលចេះតើខ្ញុំទុកលំបាកគឺដោយសារតែព្រះឆ្លងខ្ញុំអូអីវេបើតើគុណណាន invasives center eye ព្រះដាក់ទុកលំបាកឲ្យខ្ញុំគឺព្រះចង់ដោះខាត់នៅជំនឿចិត្តខ្ញុំសិនរាប្រហែលយកអ៊ីតោគុណណានសើ invade ថាសិយ៉ោបានជួអញ្ចឹងគ្រប់ទាំងទឹកដីទុកលំបាកបងប្អូនត្រូវតែរាប់ជាសិទ្ធដូចជាព្រះបានផ្ដល់ព្រះគុណឲ្យយើងអញ្ចឹងយកសោសើប្រហែលយកសោគុណណានសើ center antian តែសារតែយើងមានចំណុចកន្លែងខ្លះខ្វះខាតដែលព្រះចង់បានយកសោសើប្រហែលតើជីជីតពូកោយកពូកោតទីហ្វាំងចាហើយព្រះក៏បានដាក់ទុកលំបាកដើម្បីដោះខាត់យើងចូលសូសិសិនហួយរាប់ប្រហែលយកអ៊ីតោគុណណានយេយ៉ោទីស៊ីប្រហែលពេលខ្លះបងប្អូនមិនបានធ្វើខុសទេចូលសូប្រហែលមិនយកជួចរសិឈិញប៉ុន្តែព្រះគឺចង់សាកល្បងមើលជំនឿចិត្តយើងចូលសូសិនយ៉ោសិខោប្រហែលតសិនសិនតាមរយៈដែលព្រះដាក់ទុកលំបាកឲ្យយើងជាគឺជាសិនតរាប់ប្រហែលយកគុណណានដូច្នេះជួបនៅសេចក្តីទុក្ខលំបាកប្រហែលអ៊ីតោគុណណានតើសហោត្រូវតែប្រើចំនួនចិត្តដើម្បីអាចឋានទូលងវល់ទៅកាន់ព្រះសុខប្រហែលយកយកប្រហែលតើសិនសិនជីឈោសិនចឹងដូចព្រះគម្ពីរយ៉ាកុបបានសួរយូរចឹងយកយ៉ាកើសួរយកវិញប្រហែលតើមានអ្នករកគ្នានេះមានទុក្ខលំបាកឬទេសួរនិមន្តតាំងចុងស្រីយកគុណណានណាចឹងត្រូវឲ្យគាត់អរិដ្ឋានគឺសឺជិវថាជិវកាយតកោចឹងពេលដែលយើងជួបទុក្ខលំបាកយើងគិតថាខ្ញុំឯកាសូសូប្រហែលអ៊ីតោគុណានប្រហែលចិត្តប្រហែលហិនគូតានគឺត្រូវដឹងថាបងប្អូនមានព្រះដ៏មានអង្គទៀតនៅគង់ជាមួយយើងគឺសឺប្រហែលយកជីតោប្រហែលហើយយកអ៊ីវេសើនអ៊ីប្រហែលថងចៃចឹងយើងត្រូវតែអាចថាទៅកាន់ព្រះដើម្បីឲ្យព្រះជួយយីកំសាន្តនៅទុក្ខលំបាករបស់យើងគឺសឺប្រហែលយកតកោចូលសិនរាប់ប្រហែលចៃសិលីមានតពីអានចឹងជួបទុក្ខលំបាកសូមឲ្យបងប្អូននេះអរិដ្ឋានគឺសឺគួរប្រហែលយកសូខូតសឺប្រហែលយកអ៊ីងកាយតកោចឹងនៅក្នុងព្រះគម្ពីរយ៉ាកុបនេះចៃយ៉ាកើសូលីមានបានបង្រៀនឲ្យយើងអរិដ្ឋានឲ្យគ្នាទៅវិញទៅមកពីសឺក៏សឺប្រហែលយកពីសឺតកោយើងនៅក្នុងព្រះយេស៊ូវគ្រីស្ទប្រហែលចៃយេស៊ូលីពេលណាយើងឃើញបងប្អូនយើងជួបទុក្ខលំបាកខាងបញ្ហាទុក្ខលំបាកយកសោសឺប្រហែលខាងតោប្រហែលទីសុងជាមីអ៊ីតោគុណណបញ្ហាសុខភាពយកសោជាតិខាងបន្ទីយើងត្រូវតែជួយអធិដ្ឋានឲ្យគាត់ប្រហែលយាយោពីសឺតោកោតែសារតែគាត់ខ្លួនឯងមានអារម្មណ៍ថាទន់ខ្សោយយកសោសឺប្រហែលខាងតោធម្មនហានរនរោដូច្នេះហើយជួបទុក្ខលំបាកត្រូវតែអធិដ្ឋានពឹងផ្អែកទៅដល់ព្រះជឿគឺសឺយកកោសឺប្រហែលយកគុណណាស់បើមិនជាយោតកោច
ឹងសូមបងប្អូនមកមើលក្នុងព្រះគម្ពីរយ៉ាកុបចំពុក5ដដែលឈិនតាជាហ្វាន់ខៃយ៉ាកើស៊ូទីអ៊ូចាងនៅខ14ស៊ូស៊ូជេព្រះគម្ពីរយ៉ាកុបចំពុក5ខ14យ៉ាកើស៊ូទីអ៊ូចាងស៊ូស៊ូជេចឹងយើងមិននិយាយពីការដែលយើងទូលជួបទូលលំបាកត្រូវឲ្យយើងអរថានស្គើស៊ឺកង្កាំងបំមិនសួរបំមិនយកគុណន្តសហោបំមិនយកតកោដោយសារយើងដឹងថាគ្រប់ទាំងបញ្ហារបស់យើងគឺតតែយើងអរថានទើបដោះស្រាយទុកលំបាកបានវាបំមិនជីតោស៊ឺបំមិនមេកវិនធីបំមិនយកអ៊ីខោសិនតកោចៃខើជាជាជាកវិនធីចុះតើមនុស្សមានជំងឺតើអាចថាអាតើយើងអាចអរថានឲ្យគាត់បានទេយកសូស៊ឺពីងរានបំមិនឃើញប៉ាំងថាតកោមកគឺយើងអាចអរថានសូមឲ្យព្រះបានព្យាបាលជំងឺគាត់ក៏បានដែរជីកសឺបំមានយេស៊ូឃើញជីឈូសិនបានជូថាអ៊ីជីថាអរគុណព្រះអសិសិនចុះសូមបងប្អូនមើលក្នុងព្រះគម្ពីរយ៉ាកុបចំពុក5ខ14ឈិនតាជាហ្វាន់ខៃយ៉ាកើស៊ូទីអ៊ូចាងស៊ឺជេខ្ញុំសូមអានជូនបលៃទូព្រះគម្ពីរយ៉ាកុបចំពុក5ខ14អ៊ូចាងស៊ឺជេតើមានពួកអ្នករាល់គ្នាណាឈឺឈឺឬទេត្រូវឲ្យអ្នកនោះហៅពួកចាស់ទុំក្នុងពួកជំនុំមកអរិដ្ឋានឲ្យចោះព្រមទាំងលាប្រេងឲ្យដោយនៅព្រះនាមព្រះអង្គម្ចាស់ផងអាមែនអាមែនអញ្ចឹងនៅកន្លែងនេះគឺនិយាយពីមនុស្សដែលមានជំងឺត្រូវការបងប្អូនជួយអរិដ្ឋានឲ្យជាស្ទីហ្វាន់សឺយ៉ាកូស៊ូវម៉ានឬក៏យ៉ោសឹងពីងតារ៉ានយេស៊ូស៊ីយ៉ោប៉ាំងតកោចឹងដោយសារគ្រប់ទាំងបញ្ហាដែលយើងមាននៅក្នុងជីវិតរស់នៅនេះចូលសូសឺប្រហែលតសង្ហរអ៊ីតោហន្តោគុណានមិនថាលំបាកមិនថាមានជំងឺចូលសូសឺវិនធីចូលសូសឺសង្ពីងយើងត្រូវតែប្រើជំនឿចិត្តអធិដ្ឋានប្រហែលជាយ៉ាងយងប្រហែលតសិនសិនតកោចឹងហេតុអ្វីបានជាយើងនៅកន្លែងនេះចង់ហៅឲ្យពួកចាស់ទុំមកអធិដ្ឋានឲ្យស្គាល់ទីខាងវេសមោប្រហែលជាយ៉ាងចាំងឡៅឡាយប៉ាំងប្រហែលតកោណាដោយសារតែគ្រូជំនួយឬក៏ពួកចាស់ទុំលោកសោប្រហែលយ៉ាងជីតោសិចាំងឡៅអជីស៊ីដែរគាត់មានការចាត់តាំងពីព្រះវិហារលោកសោសឺអ៊ីវេឆុងជាវហុយលីធម្មានតាំងហើយពួកគាត់មានជំនឿចិត្តគឺតាំងចាំងឡៅអ៊ីវេធម្មានសិយ៉ោសិនសិនពួកគាត់ក៏អាចទទួលការដាក់ដៃព្យាបាលជំងឺឲ្យយើងបានដែរធម្មានយេស៊ូឃើញអានសោបានជួបប្រហែលតោកោជាងពេលដែលយើងជួបទុរបាយើងត្រូវតែសនំពោឲ្យគាត់ជួយអធិដ្ឋានឲ្យលោកសូប្រហែលសឹងពីងខោអ៊ីតោគុណានប្រហែលឃើញឈិនជាហួយតចាំងឡៅឡាយចឹងយើងតោះទៅហៅគ្រូជំនួយឬអ្នកចាស់ទៅមកបានជាការអធិដ្ឋានរបស់យើងទទួលបានការប្រជាមែនតែសឹងប្រហែលយ៉ាងជាតោរូកយោចាំងឡៅជីសឹងឃើញឡាយប្រហែលតជាលីតកោឃើញហៅមកអីទីងហោតើមកມັນប្រកាសទេបើសិនជាចាស់ទុំហើយនឹងគ្រូជំនួយគាត់គ្មានជំនឿចិត្តតែសិរុគាយេសឺចាំងឡៅជីសឺមកយកសិនសិនទៅហោណាក៏មិនអាចអត្ថានជាបាជំងឺយើងជាដែរយេសឺពុកខៃបានជួបប្រហែលអីជីចុះតើខ្លួនយើងយើងអាចអត្ថានបានទេគឺសិរប្រហែលយេសឺជីជីយេសឺយ៉ាងនូលីតកោឬក៏គាត់ថាពេលខ្ញុំអាចឋានទៅគ្មានប្រសិទ្ធភាពចូលសូសឺប្រហែលតកោមកយកកងសៀវមិនមែនទេមកពីការអាចឋានរបស់យើងគឺសឺប្រហែលយកចិត្តតប្រហែលតតកោសឺសមយ៉ាង
មិនទាន់ដល់ចំណុចដែលព្រះចង់បានលោកសូស៊ីបំមិនតតកោហើយមិនតោសិនតឆឹងទូបើសិនជាយើងមានចំណើចិត្តលោកសូបំមិនរូកោមិនយោសិនសិនយើងក៏អាចឋានជាទទួលបានការប្រោះជាដែរបើបំមិនជាឃើញតកោចូលសិនអ៊ីជីបំមិនតពីអញ្ចឹងគឺព្រះក៏ស្ដាប់ការអាចឋានរបស់យើងដែរសិនជាអធិញបំមិនតតកោសំខាន់នោះតើយើងមានចំណើចិត្តពឹងផ្អែកទៅកាន់ព្រះដែរឬទេចុងយោសិបមានទួយសិនយោសិនសិនមកអញ្ចឹងគឺពេលមានជំងឺត្រូវតែឲ្យអ្នកនោះហៅពួកចាស់ទុំមកអាចឋានឲ្យគឺសិរូកោប្រមាណអឺចុងជៀនយោសឹងពេញចឹងប្រមាណអ៊ីងកាយឈីងចេះហុយតែចាំងឡៅឡាយប៉ុន្តែការអាចឋានត្រូវតែមានជំនឿចិត្តដែរគឺនិយាយចុងយោសិយោសិនសិនទួយសិនយោសិនសិនបើការឋានគ្មានជំនឿចិត្តក៏មិនអាចទទួលការប្រោះអជាបានដែរលោកគង់តកោមកយោសិនសិនយេពុខៃអ៊ីជីតាពេញអញ្ចឹងឆ្លងតាប់ឆ្លងកាត់តាមការអាឋានដែលមានជំនឿចិត្តជាជាតកោយោសិនសិនទើបអាចព្យាបាលជំងឺយើងអជាបានដែរក៏យេនឹងកោអ៊ីជីបំមិនតពេញអញ្ចឹងយើងឈឺយើងត្រូវតែអាឋានពឹងផ្អែកទៅដល់ព្រះបំមិនសឹងពេញបំមិនយោអ៊ីខោសិនតកោចឹងសូមបងប្អូនមើលក្នុងព្រះគម្ពីរយ៉ាកុបដដែលមិនយ៉ាងខាន់យ៉ាកើស៊ូសូមបងប្អូនមើលនៅខ15ជាតិជាខាន់អទូស៊ូជាព្រះគម្ពីរយ៉ាកុបចំពោះ5ខ15យ៉ាកើស៊ូអ៊ូចាងស៊ូជាសូមសូមអានជូនបលៃទូព្រះគម្ពីរយ៉ាកុបចំពោះ5ខ15ស៊ូជានៅពីអរឋាននៃសេចក្តីជំនឿនឹងជួយសង្គ្រោះដល់មនុស្សហើយនោះហើយព្រះអង្គម្ចាស់ទ្រង់នឹងប្រោះឲ្យគាត់បានជាឡើងបើគាត់បានធ្វើបាបអ្វីនោះនឹងបានអត់ទោសឲ្យផងអាមែនអាមែនចឹងនៅកន្លែងនេះគឺនិយាយពីការអរឋានត្រូវតែមានជំនឿចិត្តសេចក្តីផានសឺយកសឺមិនបបានតកោជាយោយោសិនសិនចឹងយើងចង់ព្យាបាលមនុស្សឬក៏ដេញអរៈគូក៏មិនយកប៉ាំងជូតកោអ៊ីជីពីងរ៉ានយេស៊ូយកកាន់គួយត្រូវតែប្រើជំនឿចិត្តដើម្បីអាចឋានទៅកាន់ដល់ព្រះគូមិនយកជូអ៊ីស៊ីនស៊ីនតកោចឹងការអាចឋានត្រូវតែមានជំនឿចិត្តយេស៊ូតកោអ៊ីទីងយកយកស៊ីនស៊ីនចឹងយើងចង់ជួយសង្គ្រោះត្រូវតែមានជំនឿចិត្តដើម្បីអាចឋានវាមិនយកជូអឺពីរានបើមិនអ៊ីទីងយកយកស៊ីសិនតកោអញ្ចឹងនៅក្នុងជីវិតសាច់ឈាមរបស់យើងគឺមានជំងឺសង្ខសាច់ឈាមបើមិនតសង្ហោហួយអ៊ីតោរោធីតសង្ពីងនិងជំងឺខាងវិញ្ញាណដែរវាសឺលីសូលីងដសង្ពីងអញ្ចឹងជំងឺខាងវិញ្ញាណគឺផ្ដើមចេញមកពីអំពើបាបសូលីងដពីងសឺឆុងជួយឡាយដែរចឹងតោះតែប្រើការអាឋានលុតអត់លុតទូបាបគ្នាទៅវិញទៅមកជាសិបមិនយកពីសឺតកោការថាការឋានចេញពីចិត្តប្រហែលយកឆុងសិនលីតកោនោះក៏អាចជួយព្យាបាលជំងឺបានដែរពីសឺអឺគេអ៊ីជីប្រហែលតពីងតើអ្វីទៅជាសេចក្តីជំនឿចិត្តសិនសិនសិនសមសិនណាតើសេចក្តីជំនឿចិត្តជាអ្វីទៅសឺសមោសិសិនសិនចឹងជំនឿចិត្តគឺជាចិត្តជឿជាក់ថាដោយសង្ឃឹមប្រហែលយកជាតោសិសិនសិនសឺប្រហែលតផាំងវងចឹងជំនឿចិត្តគឺជាសេចក្តីជំនឿជឿដែលគ្មានការសង្ស័យ
也是信心，也是我们没有话语。ចឹងសូមបងប្អូនមកមើលក្នុងព្រះគម្ពីរយ៉ាកុបជំពូក1ខ6ឈិនជាផនខៃយ៉ាកើស៊ូព្រះគម្ពីរយ៉ាកុបជំពូក1ខ6យ៉ាកើស៊ូទីអ៊ីចាងទីលូជាព្រះគម្ពីរយ៉ាកុបជំពូក1ខ6យ៉ាកើស៊ូទីអ៊ីចាងទីលូជាតែត្រូវឲ្យអ្នកនោះសូមដោយចិត្តជឿអត់សង្ស័យអ្វីសោះត្បិតអ្នកណាដែលសង្ស័យនោះប្រៀបដូចជារលកសមុទ្រដែលត្រូវផាត់ដោយខ្យល់ទាំងរំពើកចុះឡើងអាមែនអាមែនចឹងនៅកន្លែងក្នុងព្រះគម្ពីរយ៉ាកុបជំពូក1នេះចៃយ៉ាកើស៊ូទីអ៊ីចាងទីលូជាបានបង្រៀនយើងឲ្យយើងមានជំនឿចិត្តកុំឲ្យសង្ស័យយោជាវតោប៉ុន្មានពូយ៉ាវប៉ុន្មានយ៉ាវយោសិនចឹងពូយ៉ាវអ៊ីហួបើសិនជាយើងមានជំនឿចិត្តបែបដូចសង្ស័យរូកោប៉ុន្មានភិនជាយោសិនសិនឈោសិនតែសិប៉ុន្មានចៃសិលិមានយោអ៊ីហួឧទាហរណ៍ដូចយើងមានជំងឺក្នុងខ្លួនរូកោប៉ុន្មានយោសឹងពេញចឹងយើងបានអាថានទៅកាន់ព្រះប៉ុន្មានយោឈីឈោសិនផ្ទេឲ្យទៅថ្វាយគ្រប់ទាំងលំបាកទៅកាន់ព្រះប៉ុន្មានរាប៉ុន្មានតាគុណានកេសិនចឹងពេលនោះយើងក៏បានអាថានហើយក៏បានគិតខ្លួនឯងថាយោសប៉ុន្មានចៃសិលិមានយោសៀងអ៊ីសៀងខ្លាចតែព្រះមិនជួយខ្ញុំទេអ៊ីបីប៉ុន្មានជាវធោហើយតែសិប៉ុន្មានតែសិសិងយោសោអេសិនហួយបួយបានជួយបងណាខ្លាចតែព្រះមិនជួយខ្ញុំទេអូសិនចិនតែជួយចិនតែបានជួយបងណាអញ្ចឹងបើយើងអាថានបែបនេះស្មើនឹងយើងការអាថានរបស់យើងមានការសង្ស័យរូបក៏ប៉ុន្មានចៃជាកើហ្វាមានតែជាងតែសៀងជួយឡៃសិប៉ុន្មានយោហួយអ៊ីសិនតាអញ្ចឹងជំនឿចិត្តរបស់យើងដូចគ្នាកុំឲ្យមានកិតចិត្តកើតសង្ស័យចេញមកចឹងគឺប្រហែលតែសិនសិនពូស៊ីយ៉ាវយោអ៊ីហួចៃលីមានចឹងពេលឥឡូវនេះយើងកំពុងតែមានជំនឿចិត្តនិយាយរកប្រហែលយោសិនសិនជាអាថានមួយថ្ងៃប្រហែលអ៊ីធានតកោ2ថ្ងៃលាងធានតកោមួយសប្តាហ៍មួយខែអ៊ីជោអ៊ីយាឬក៏មួយឆ្នាំហោសិអ៊ីនៀនចឹងនៅតែមិនទាន់ទទួលបានលទ្ធផលទៀតយោសោប្រហែលមិនខានតោមិនយោកងសៀងតើយើងនៅមានជំនឿចិត្តទីទេគឺពួកមិនយកវិញទីជីសោពួកមិនយកសិនសិនមកចឹងបើយើងផ្ដៅមានចិត្តសង្ស័យលោកក៏ពួកមិនហើយយើងក៏ដូចជាលោកអាប់រ៉ាហាំដែរពួកមិនយេស៊ូវកិនយ៉ាប៉ូលហានអ៊ីយ៉ាចឹងក៏លោកអាប់រ៉ាហាំមានអាយុ30សំតោសមានអាយុ75ឆ្នាំយ៉ាប៉ូលហានចៃជីសអ៊ូសុយតើសហោគឺព្រះបានមានបន្ទូលសន្យាថានឹងប្រទានកូនឲ្យគាត់មួយសិនយកទួយថាសួរកៃថាយកអ៊ីកហើយជិចឹងនេះជាសេចក្តីសន្យាដែលព្រះបានសន្យានឹងលោកអាប់រ៉ាហាំជឺសិសិនទួយយ៉ាប៉ូលហាំតើជាសេចក្តីអ៊ីងស៊ីសេចក្តីសន្យារបស់ព្រះគឺសុទ្ធតែជាការពិតពុំបានយ៉ាងជីតោសិសិនតើអ៊ីងស៊ីសិតោសិចិនតើប៉ុន្តែយើងមកមើលពីចិត្តរបស់លោកអាប់រ៉ាហាំវិញតើសិរមនខាន់តោយ៉ាប៉ូលហាំតើសិនចឹងព្រះបានសន្យាថាប្រទានកូនឲ្យគាត់មួយវេសិនទួយថាស៊ីអ៊ីងស៊ីសិកៃថាយកអ៊ីកហៃជីចឹងកូនក៏បានរងចាំយូរទៅវេថាតឹងហិនជៀវតសហោរហូតដល់11ឆ្នាំហើយតឹងតស៊ីនៀនតសហោនៅតែមិនទាន់មានកូនទៀតវេតឹងតស៊ីនៀនតសហោហើយមិនយកហៃជី
ធ្វើឲ្យគាត់ចាប់ដើមកើតចិត្តសង្ស័យមកណាសូស៊ឺរាងថាតសៀនខៃស៊ឺយោទុយសិនហួយដោយសារតែគាត់រងចាំអស់11ឆ្នាំមកហើយនិយាយថាតឹងហោស៊ីនៀនលើចឹងអ្នកធ្វើឲ្យគាត់ចាប់ដើមចិត្តសង្ស័យថាព្រះកុហកគាត់ទេអីលោកសូថាកណ្ដឹងទុយសិនហួយសិនសិនហួយហួយភៀនបងណាគាត់ចាប់ដើមមានចិត្តសង្ស័យដូច្នេះលោកសូស៊ឺថាចឹងតើហួយធ្វើឲ្យនេះជាហេតុដែលធ្វើឲ្យព្រះមិនសពហារតីជាកទីហ្វាំងបំមិនហួយអ៊ីដឺសិហោសិតសិនពូស៊ីយេចឹងរហូតដល់គាត់អាយុ99ឆ្នាំហោតឹងតោថាជិវសិជិវនៀនតើសិហោអជិវសិជិវសួយតើសិហោចឹងទៅបានគាត់មានចំណឺចិត្តម្ដងទៀតណាសូសឺថាខៃសឺយោសិនសិនចឹងចន្លោះពេលពី75រហូតដល់អាយុ81អសំទោស86គឺឈីសូសួយតោលាវសុបាសួយចកចុងជានចឹងគាត់ចាំយូរទៅធ្វើឲ្យគាត់មានចិត្តសង្ស័យព្រោះថាតឹងហិនជីវទៅសូសឺរាងថាយោហួយចៃសិនលីរហូតដល់គាត់អាយុ91ទៅគាត់ថាការអាយុ91ឆ្នាំរហូតថាតឹងតោជឿសជឿសួយទៅសហទៅគាត់ជឿចិត្តថាគ្រប់រឿងដែលព្រះបានមានបន្ទូលមកគាត់សន្យាមកគាត់ថាចៃខៃសឺសាំងសៀនសិនតាអ៊ីងស៊ីដោយសារតែគាត់មានចំណឺចិត្តទើបប្រពន្ធគាត់ដោយសារគាត់មានចំណឺចិត្តឡើងវិញវាថាជកសឺឆុងសៀនខៃសឺយោសិនសិនចឹងធ្វើឲ្យប្រពន្ធរបស់គាត់គឺលោកយាយសារ៉ាសឺថាតាយោយ៉ាប៉ូលហានតាឈីជីសឺសារ៉ាចឹងគឺគាត់ទទួលបានកូនប្រុសមួយថាយោសឹងលអ៊ីកអ៊ីកហៃជីបើយើងនិយាយតាមបែបកំណត់មនុស្សយើងវិញលោកក៏ប្រហែលចឹងតោប្រហែលរឿនតគាត់នៀនយើងបានថាគិតវាមិនអាចទៅរួចទេបើសិនជាគាត់ចាស់ហើយលោកក៏ប្រហែលជីតោសឺថៃជីងឡៅលកណ្ដឹងអូកណ្ដឹងយោសឹងហៃជីអាយុ99ឆ្នាំហើយធ្វើមិនមានកូនបានជាសួយជាសឺជាសួយតសហោចាំបើស្មោឃើញយោហៃជីណាគេអាចគិតថាវាមិនអាចទៅរួចយោសូសឺប្រហែលពួកកណ្ដឹងតសិជីប៉ាសិនតប៉ុន្តែដោយសារតែគាត់មានជំនឿចិត្តគឺគាត់អាចទទួលបានកូនប្រុសមួយវាថាមិនយោសិនសិនចៃឃើញសឹងលើអ៊ីកអឺជាចឹងជំនឿចិត្តរបស់យើងដូចគ្នាដែរប្រហែលតសិនសិនសឺអីយ៉ាងយើងចង់បានអ្វីមួយមកអំពីព្រះលោកក៏ប្រហែលសិយោសិនសិគេប្រហែលសមោសិជីត្រូវតែមានជំនឿចិត្តកុំឲ្យយើងសង្ស័យប្រហែលយោសិនសិនយោទុយសិនយោសិនសិនពុយោអ៊ីហួអចឹងជំនឿចិត្តរបស់យើងកុំឲ្យមានការសង្ស័យចឹងចេះសិប្រហែលតសិសិនពុយោហួអ៊ីយើងត្រូវតែសុំដោយមានជំនឿចិត្តប្រហែលយោជីឈោសិនយោសិនសិនតជីឈោចឹងសូមបងប្អូនមើលក្នុងព្រះគម្ពីរម៉ាកុសជាជាងតាជាផាន់ខៃម៉ាកើហ្វូអ៊ីងព្រះគម្ពីរម៉ាកុសជំពូក9ម៉ាកើហ្វូអ៊ីងទីជីវចាំងព្រះគម្ពីរម៉ាកុសជំពូក9ខ23ដល់24អសិសានជាតអសិសិជាព្រះគម្ពីរម៉ាកុសជំពូក9ខ23ដល់ខ24ម៉ាកើហ្វូអ៊ីងទីជីវចាំងអសិសានជាតអសិសិជាខ្ញុំសូមអានជូនវល់ឲ្យទូព្រះគម្ពីរម៉ាកុសជំពូក9ខ23
អសសានជាព្រះយេស៊ូវមានបន្ទូលទៅគាត់ថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿខ24អសសានជាស្រាប់តែឪពុករបស់ក្មេងនោះបន្លឺវិចារឡើងតែទាំងទឹកភ្នែកថាខ្ញុំជឿហើយលោកម្ចាស់អើយសូមជួយចំពោះសេចក្តីណាដែលខ្ញុំមិនជឿផងអាមែនអាមែនចឹងនៅកន្លែងនេះគឺនិយាយពីជំនឿចិត្តចិត្តទីខាងគឺក៏សួរមែនយកស៊ីនស៊ីនតាគឺរបស់គឺជំនឿចិត្តរបស់ឪពុកម្នាក់សឺអ៊ីកហ្វូឈីងតាស៊ីនស៊ីនដែលកូនគាត់មានជំងឺនិយាយថាយកអ៊ីកហៃជឿយកសឹងពេញចឹងគាត់បានជំងឺរបស់គាត់ក៏បានយកកូនគាត់មកឲ្យដល់ពួកសាវកជាបាលយេស៊ូវថាតែតាហើយជាឡាយតោមិនធូប៉ុន្តែពួកសាវកមិនអាចជាបាលជំងឺជាបានទេសឺជួយយេស៊ូវទៅមិនធូមិនបង្វាអ៊ីជីថាមិនពេលនោះពួកឪពុកនោះក៏បាននាំក្មេងនោះមកដល់ព្រះយេស៊ូវហូឡៃណកពូឈីងតៃថាតាហើយជាតោជួយយេស៊ូវមានជាចឹងព្រះយេស៊ូវក៏បានសួរទៅគាត់ថាជឿសួរយោទុយថាសោះបើអ្នកនឹងជឿបាននេះរੂនឹងសិននោះនឹងសម្រេចបានចៃសិនតរានហ្វាន់សឺតូនឹងដល់អ្នកណាដែលជឿហ្វាន់សឺតូនឹងអញ្ចឹងគាត់កំពុងតែជួបទុលំបាកនិយាយថាសិនចៃថាអីតោគុណណាស់ដូច្នេះគឺគាត់តែព្រះយេស៊ូវក៏បានសួរគាត់វេជឿសួរយោទុយថាសបានបើសិនជាអ្នកមានជំនឿចិត្តព្រោះគាត់នេះនឹងសិននឹងសម្រេចឲ្យដល់ណាអ្នកណាដែលជឿជឿចៃស៊ីនតរានហ្វាន់សឺតូនឹងពេលនោះស្រាប់តែឪពុករបស់កូនក្មេងអូណាសូសឺណកហ្វូឈីងគាត់បានបន្លឺឡើងទាំងវិចារទាំងទឹកភ្នែកថាហើយជឿតហ្វូឈីងថាលីសឺហានជឿសួរខ្ញុំជឿហើយលោកម្ចាស់អើយវ៉ស៊ីនតានវ៉ស៊ីនពូជូសូមផ្ដល់សូមជួយចំពោះសេចក្តីណាដែលខ្ញុំមិនជឿផងមិនជឿឈោជូប៉ានជូវ៉បានថាគឺគ្រាន់តែមានចំណើចិត្តកូនគាត់នឹងអាចប្រោះទទួលបានការជាគឺសឺយកកូនសឺប្រមាណជាយោយោស៊ីនស៊ីនចៃខៃអ៊ីជីថាតើហើយជីចឹងដោយសារតែចំណើចិត្តរបស់ឪពុកវិញវិញហ្វូឈីងតើស៊ីនស៊ីនគាត់បានជឿជាក់ទៅដល់ព្រះយេស៊ូវគ្រីស្ទវិញថាស៊ីនស៊ីនជួយយេស៊ូវចឹងព្រះយេស៊ូវក៏បានព្យាបាលជំងឺចិត្តជំនឿជំសំទោសជំងឺរបស់កូនរបស់គាត់អញ្ចឹងជាជួយយេស៊ូវបានជូថាអ៊ីជីតាចឹងយើងតែត្រូវប្រើចំណើចិត្តឲ្យស្មោះត្រង់នៅចំពោះព្រះស្គិសិវមានយ៉ាងសិសិចាចៃសៀងសៀនសិនមិនថាយើងមានទុកលំបាកពូលុនវមានអ៊ីតោខុនណានមានជំងឺពូលុនវមានអ៊ីតោសឹងពេញមិនថាមានបញ្ហាអ្វីក៏ដោយយោឈីថាតើវិនធីត្រូវតែប្រើចំណើចិត្តដោយស្មោះត្រង់អធិដ្ឋានទូលអង្វរទៅកាន់ព្រះពលមន្យោឈិនសឺតោកោចូសិនអញ្ចឹងព្រះយេស៊ូវគ្រីស្ទនឹងមើលឃើញចំណើចិត្តរបស់យើងនឹងការខំប្រឹងរបស់យើងហោជួយយេស៊ូវអ៊ីទីងខាន់តោពលមន្តានូលីយេស៊ូវខាន់តោពលមន្តាស៊ីនស៊ីនព្រះនឹងផ្ដល់តាមតម្រូវការនឹងតាមចំណើចិត្តយើងដែរយេស៊ូវសិនអញ្ចោពលមន្តាស៊ីនស៊ីនចឹងយើងសឹកកៃពលមន្តយើងត្រូវតែសុំឲ្យព្រះផ្ដល់បន្ថែមនៅជំនឿចិត្តរបស់យើងបន្ថែមទៀតប្រហែលជាចុងយ៉ាវសឺយ៉ាវឈោយ៉ាវឈោសិនបានជួយប្រហែលយ៉ាវឆុងមន្តស៊ីនស៊ីនដើម្បីឲ្យពេលយើងមានដើម្បីពេលណាដែលយើងមានទុកលំបាកវាប្រហែលយ៉ាវគុណានតសហោ
យើងមិនភ័យខ្លាចដោយសារតែមានព្រះគង់នៅជាមួយយើងបងមិនមើលជីផាអ៊ីវ៉េបងមិនជីតោយោសិនអ៊ីបងមិនថងចៃចឹងការឋានរបស់យើងត្រូវតែមានជំនឿចិត្តចេះសិបងមិនតោកោអ៊ីទីងយ៉ោចោសិនសិនចឹងចង់ឲ្យកូនជាទៅប្រព្រឹត្តជំនឿចិត្តចេះសិបងមិនយ៉ោអឺអ៊ីជឺហៃហៃជឺបងមិនយ៉ោទុយសិនយោសិនសិនចឹងសូមបងប្អូនត្រឡប់មកមើលក្នុងព្រះគម្ពីរយ៉ាកុបវិញជិះតាជាបានហួយឡាយយ៉ាកើស៊ូព្រះគម្ពីរយ៉ាកុបជំពូក5ខ16វិញទីអ៊ូចាំងសិលូជាចឹងយើងបាននិយាយពីការຕົកលំបាកឬការអាថានជិះស៊ឺប្រហែលយកចាំងតោលើស៊ឺប្រហែលយកគុណណាស់ប្រហែលអ៊ីទីងយកខោសិនតោកោពេលមានជំងឺត្រូវតែប្រើជំនួយចិត្តដល់ស្មោះត្រង់ដើម្បីអាថានប្រហែលយកយកសឹងពីងដែលសហប្រហែលយកយកស៊ីនស៊ីនតោកោចឹងគឺជំនឿចិត្តគឺសំខាន់មែនតើស៊ឺស៊ីនស៊ីន the ពុវិនស៊ឺហិនចុងយោតើអរគុណព្រះចឹងសូមបងប្អូនមើលក្នុងព្រះគម្ពីរយ៉ាកុបជំពូក5ខ16ឈិនតាជាហ្វាន់ខៃយ៉ាកើស៊ូទីអ៊ូចាងសលូជាចឹងនៅខ្ញុំសូមអានជូនបូឡៃទូព្រះគម្ពីរយ៉ាកុបជំពូក5ខ16សលូជាដូច្នេះចូលឲ្យអ្នករាល់គ្នាលន់តួគ្នាលន់តួគ្នាហើយអរថានឲ្យគ្នាទៅវិញទៅមកដើម្បីឲ្យបានជាចោះត្បិតសេចក្តីទូលង្វល់ដ៏អស់ពីចិត្តរបស់មនុស្សសុចរិតនោះពូកែណាស់អាមែនអាមែនចឹងយើងនិយាយកាលនេះនិយាយពីការឋានរបស់មនុស្សសុចរិតស្គើទីហ្វាន់សឺយកសុវមានយកអីកទីហ្វាន់សូអឺ iron តតកោ iron តជីតោការឋានរបស់មនុស្សសុចរិតនោះពូកែណាស់សឺ iron តតជីជីតោសូហ្វាធើលីលៀងចឹងនៅកាលនេះគឺចង់ឲ្យយើងលន់តួឲ្យគ្នាទៅវិញទៅមកពីសឺយកសុវមានយកពីសឺរិនជួយអាចថាឃើញបងប្អូនយើងគាត់មានចំណុចយត់ខ្សោយយើងសូមបានខាន់តោបានតទីឈុនជាមីយើងមានសិនរនរយើងមានចំណុចចិត្តខ្លាំងជាងគាត់ឬក៏បានជីតោបានយកចិនតើយកអឺសិនសិនជាងយើងត្រូវតែប្រើចំណុចចិត្តរបស់យើងអាចជួយអាចឋានលន់តួឲ្យគាត់ហោះបាននិយាយចុងយកយកបានតសិនសិនពីសឹករនជួយជាងតើតើយើងសុចរិតដែរបានព្រះស្ដាប់ការឋានរបស់យើងបានជីតោសើបានឬក៏បានអឺអ៊ីរ៉ានសើសិនជួយធីងបានតតោកោព្រះមិនស្ដាប់ការឋានរបស់មនុស្សមានបាបទេមិននិមន្តយកជីតោសិសិនពុយធីងអឺយកជួយតរិនបើយើងមានបាបយើងអាចឋានព្រះមិនស្ដាប់ការឋានរបស់យើងទេគាត់មិនយកជួយសិនពុយធីងបានតតោកោដូច្នេះយើងត្រូវអាចឋានលន់តួបាបសិនសួយបងមិនយកពីសិករិនជួយនោះព្រះនឹងអត់ទោសបាបឲ្យយើងហោបងមិនពីសិករិនជួយតែសហោសិនហុយសិមានបងមិនពេលណាដែលយើងអត់លន់តួចំពោះអំពើបាបហើយប្រហែលរិនជួយតាស៊ឺហោនោះព្រះនឹងលាងសម្អាតយើងឲ្យយើងបានសុចរិតសិនយេស៊ូអត់ឈឹងវេប្រហែលអ៊ីរ៉ានចឹងពេលណាដែលយើងសុចរិតហើយប្រហែលឈឹងវេអ៊ីរ៉ានតាស៊ឺហោនោះទៅការអាថានរបស់យើងមានប្រសិទ្ធភាពស៊ឺប្រហែលតតកោចិនតយោលីលៀងដើម្បីយើងចង់អាថានឲ្យបងប្អូនយើងដែលគាត់មានចំណុចខ្សោយជាងយើងសូមសូមបំពេញសិសិយោបានជួបមិនទីជុនជាមីតកោចឹងយើងត្រូវតែការកែប្រែខ្លួនឯងសិនព្រោះមិនយកជីជីសិនចៃបើយកជីជីរានជួយអធិដ្ឋានលន់ទូបាបរបស់យើងប្រហែលយកជីជីរានជួយចឹងគឺឡានេះព្រះចង់ស្ដាប់ការអធិដ្ឋានរបស់មនុស្សសុចរិតនិយាយសិនសិយោធីងអ៊ីរ៉ានតតកោចឹងការអធិដ្ឋានរបស់មនុស្សសុចរិតនោះពូកែណាស់ប្រហែលយកជីតោសិអ៊ីរ៉ានតតកោសិ so far 的力量好跟拜
អាសិសានចាសសូមបងប្អូនមើលក្នុងព្រះអម្ពីយ៉ាកុបដដែលចំពុក10ចាសសូមទោះចំពុក5យេស៊ូអយ៉ាកើសូទីអ៊ូចាំង2ខ17ដល់រហូតដល់ខ18សិជីជាដល់18ជាព្រះគម្ពីរយ៉ាកុបយ៉ាកើសូចំពុក5ខ17ដល់18ទីអ៊ូចាំងសិជីជាដល់18ជាសូមបងប្អូនចូលរួមអានអស់គ្នាបច្ចេកជីតូព្រះគម្ពីរយ៉ាកុបចំពុក5ខ17សិជីជាឯហោរាអេលីយ៉ាលោកមានចិត្តដូចជាយើងដែរតែលោកបានអរិដ្ឋានសូមកុំឲ្យមានភ្លៀងនោះនៅផែនដីក៏រាំងអស់រវាង3ឆ្នាំ6ខែ18សុបាជារួចលោកបានអរិដ្ឋានម្ដងទៀតនោះមេឃក៏បង្អល់ភ្លៀងធ្លាក់មកហើយដីបានបង្កើតផលផ្លែឡើងអាមែនអាមែនចឹងនៅកន្លែងនេះគឺនិយាយពីការអរិដ្ឋានរបស់លោកអេលីយ៉ាជាទីផាសឺរបស់មិនខាន់ដោសឺយកអេលីយ៉ាទៅតកោចឹងលោកអេរីអេលីយ៉ាគាត់ក៏ជាមនុស្សដូចយើងដែរអេលីយ៉ាយេស៊ូគាត់ប្រហែលសឹកអ៊ីយ៉ាងរានអ៊ីយ៉ាងហើយអ្វីក៏ការអាថានរបស់គាត់នោះកែម្លេះវិញសមថាទៅតកោយកកងសៀវណាគឺរិសាតែគាត់នឹងគឺជាមនុស្សបរិសុទ្ធសុចរិតនៅចំពោះព្រះនិយាយថាយេស៊ូអ៊ីរ៉ានចៃសិនមានឈិនសឹកអ៊ីរ៉ានដែរជាងមែនថាការអាថានលោកបកែទៅអាថានអាថាននឹងបាននោះទេប្រហែលយកទៅសិពុសិថាតនឹងលីហិនឆាងដែរតកោសិនធីងគឺគាត់បានអាថានដោយមានជំនឿចិត្តសុំទៅដល់ព្រះនិយាយថាតកោយកសិនសិនជាងនេះគឺព្រះមានអំណាចទេមិនមែនគាត់មានអំណាចអាចមិនឲ្យរាំងឲ្យមិនឲ្យភ្លៀងបានទេចកសិយកសិនតនឹងលីចៃលីមានពុសិថាតាចឹងកុំឲ្យបងប្អូនយល់ច្រឡំថាពេលបងប្អូនមានជំងឺប្រហែលប្រយោខាន់ឆោចឹងបានសុំឲ្យលោកគ្រូជំនួយឬក៏លោកគ្រូគង្វាលទៅសុំប្រហែលជាងចន្ទោចាក់ឡោជីស៊ីឬក៏បងប្អូនដែលធ្វើការពេញម៉ោងអូជន់ជឿរឿងញ៉ែនគាត់អាចឋានជួយក្រុមគូសាររបស់បងប្អូនហើយប៉ាងជូថាម៉ានថាម៉ាននេះមិនតាជាបងប្អូនបានថ្វាយសារិទ្ធល្អព្រះគាត់ថាបងប្អូនដែលជួយនឹងគឺប្រកែជាងនិមន្តយកសើគួយរយោគេសិនពូសើគួយរយោគេរិនប៉ុន្តែនៅកន្លែងនេះគឺមិនមែនបងប្អូនឬក៏លោកគ្រូចាស់ទុំឯគាត់បកកែទេប៉ុន្តែយកជាតពូសើរានយកនឹងលីតាដោយសារតែការអាថានរបស់គាត់មានចំណឿចិត្តបានព្រះស្ដាប់ការអាថានរបស់គាត់និយាយថាតសិនសិនសើនិយាយថាតតកោយកសិនសិនចឹងពេលអសិនជួយធីងថាមិនតតកោពេលអាថានដោយមានចំណឿចិត្តប៉ុន្តែយកសិនសិនតតកោតែសងនោះព្រះតែងតែស្ដាប់ការអធានសើសិនឆាងឆាងធីងជួយធីងចឹងការអធានរបស់គាត់ពូកែគឺដោយសារតែគាត់អធានដោយអស់អំពីចិត្តនិយាយថាយងថាតសិនតកោថូសិនចឹងការដែលយើងចង់បានអ្វីមួយពីព្រះយកសូសិប្រហែលសិយ៉ោថូសិនសមោតងស៊ីយើងត្រូវតែប្រើចំណឿចិត្តដល់ចំណឿចិត្តដល់ស្មោះត្រង់អធានលន់តួទៅកាន់ព្រះសិប្រហែលយកយងសិនសិតសិនជាជោសិននោះព្រះនឹងស្ដាប់ការអាថានរបស់យើងសិសិនហួយជួយធីងប្រហែលតតកោចឹងការអាថានរបស់លោកអេលីយ៉ាគឺប្រកាសតែគាត់ជាមនុស្សសុចរិតស្មោះត្រង់នៅចំពោះព្រះវាប្រហែលយកជាតអេលីយ៉ាតតកោសិថាយកកងសៀវអ៊ីវេថាសិចៃសិនមានឈានសិអ៊ីរ៉ានត
ហើយអ្វីដែលសំខាន់គឺគាត់ប្រើជំនឿចិត្តដោយស្មោះត្រង់អធិដ្ឋានទៅដល់ព្រះយេស៊ូវថាយងថាតស៊ីនស៊ីនតកោការអធិដ្ឋានដែលអស់ពីចិត្តជាស្គឺប្រហែលយ៉ាងជីនស៊ីនតកោមិនបាច់ចាំប្រើតែសំឡេងខ្លាំងនោះទេយោសូស៊ីប្រហែលពូយ៉ោហន្តាសឹងតកោជាដូចជាការអធិដ្ឋានរបស់នាងហាណាអញ្ចឹងពីរូហាណាតកោចឹងការអធិដ្ឋានរបស់នាងហាណាគឺនាងប្រើតែសំឡេងក្នុងពោះទេគឺហាណាតតកោគឺថាចៃស៊ីនជុងម៉ូតោចឹងបងដើម្បីឲ្យកាន់តែច្បាស់ប្រហែលយកកិនឈិនឈូទៅហោះសូមបងប្អូនមើលក្នុងព្រះគម្ពីរសាមយូអែលឈិនតាជាហ្វានខៃសាមអ៊ើជីសាំងតើការអធិដ្ឋានរបស់នាងហាណានាងអធិដ្ឋានដូចម្ដេចគឺហាណាតតកោរੂហើណាចឹងសូមបងប្អូនមើលក្នុងព្រះគម្ពីរសាមយូអែលខ្សែទី1ឈិនតាជាហ្វានខៃសាំងមូអ៊ើជីសាំងចំពុក1ខ10第一章第十节。ព្រះគម្ពីរសាមយូអែលខ្សែទី1សាមអ៊ើជីសាំងចំពូក1ខ10第一章第十节ខ្ញុំសូមអានជូនម្ល៉េះទូខណៈនោះនាងមានសេចក្តីជូលវិញក្នុងចិត្តណាស់ក៏អាឋានដល់ព្រះយេហូវ៉ាទាំងយមអដើដដកខ13មួយទៀតចៃឡាយសិសានជាឯនាងហាណានាងនឹកតែក្នុងពោះមានបបោមាត់ប្អួយប្អួយតែអត់ឮសំឡេងនាងឡើយបានជាអេលីនឹកអេលីស្មានថាជានាងស្រវឹងស្រាហើយអាមែនអាមែនអញ្ចឹងនៅកន្លែងនេះគឺនាងនិយាយពីរឿងរបស់នាងហាណាគឺសឺជាងតោហាណាតើគូសឺអញ្ចឹងនាងហាណាគឺជាស្រីម្នាក់ដែលគឺដែលយើងរាប់ថាគេគាត់ជាស្រីអាលប្រហែលជាតោលើសឺហាណាថាម៉ាយោសឹងហៃជិអញ្ចឹងគឺគាត់គ្មានកូនទេថាម៉ាយោហៃជិប៉ុន្តែនាងក៏ជួបការបៀតបៀនជាច្រើនហៅថាអ៊ីតោពីផហន្តោដោយសារតែប្តីរបស់នាងគឺមានប្រពន្ធពីរនិយាយថាតើចាងភូសឺយោលៀងកើថៃថៃមួយនាងហាណាមួយទៀតនាងប៉េហាណាប៉េរីណាអ៊ីកើសឺហាណាលៀងវ៉ៃសឺប៉េនីណាចឹងគឺនាងតែតែជួបការបៀតបៀនពីប្រពន្ធមួយទៀតតែគឺប្រហែលយ៉ាងជីតោគឺហាណាតូអ៊ីតោភីផលប៉ុន្តែនាងមានការអត់ធ្មត់ទ្រាំទ្រតែគឺថាយករណៃសូខូគ្រប់នឹងទុកលំបាករបស់នាងគឺនាងបានយកទៅអាចឋានទូលអង្វរទៅកាន់ព្រះស្ថាតើអ៊ីថាតើគុណណានគឺយកកិនសិនជីឈោចឹងយើងអាចមើលពីការអាចឋានដល់អស់ពីចិត្តយើងមិនបាច់ចាំលឺសំឡេងខ្លាំងខ្លាំងនោះទេគឺថាយកជីវធោកិសិនចេះគឺប្រហែលយកជីតោប្រហែលតោក៏ពុសយ៉ាងហន្តាសឹងចឹងដូចនាងហាណានាងហាណាអត់អរិថានាងក៏អត់ឋានមាត់ពូចប្អូចវិញប្រហែលជីតោហាណាតតកោសឺថាចៃសិនចុងម៉ោតោគឺដោយសារនាងប្រើចិត្តដោយស្មោះត្រង់របស់នាងអត់ឋានទូលអង្វរទៅកាន់ព្រះគឺថាឆុងថាតសិនលីថាសូខូជាវធោកេសិនចឹងព្រះក៏ស្ដាប់ការអត់ឋានរបស់នាងសិនយោយេណាថាយោជាសូធីងថាតតកោចឹងដូចជាលោកអេលីយ៉ាដែរគឺកិនអេលីយ៉ាយ៉ាងគាត់អាចឋានដោយមានជំនឿចិត្តគឺយ៉ាងស៊ីនស៊ីនតតកោហើយព្រះក៏បានស្ដាប់ការអាចឋានរបស់គាត់គឺសិនហួយធីងថាមិនតតកោគាត់អាចឋានសុំកុំឲ្យមានភ្លៀងគ្មានភ្លៀងអេលីយ៉ាតកោចូលសិនមកយកពុយយកសេអ៊ីចឹងព្រះក៏ស្ដាប់ការឋានរបស់គាត់កុំឲ្យមានភ្លៀង
អូសិនធីងថាតតកោមិនយកសេះអីចឹងពេលដល់គាត់អាឋានម្ដងទៀតហើយថាទីអឺសេះតកោតសោពេលនោះភ្លៀងក៏បានបង្អើធ្លាក់មកណាសោសឺធានជីវចាំងសេះអ៊ីឡាយចឹងនៅកន្លែងនេះគឺគ្រប់ទាំងបញ្ហាដែលយើងមាននៅចំពោះមុខជាកសិករមិនយកជីតោពលមិនយកអ៊ីតោវិនធីចៃពលមិនមានឈានមិនថាຕົកលំបាសើគុណានឬក៏មានជំងឺអ៊ូលនគុណានអ៊ូលនសឹងពេញឬក៏យើងមានអំពើបាបនោះទេពួកហោះសិករពលមិនយកជួយឲ្យតែយើងអាឋានលុនទូទៅដល់ព្រះពលមិនយកអឺរិនជួយជីជីនោះព្រះនឹងស្ដាប់ការអាឋានរបស់យើងហូឡាហួយកាយសើណាសោសិន一定会垂听我们的祷告。ក៏ប៉ុន្តែការអធានរបស់យើងត្រូវតែមានជំនឿចិត្តកុំឲ្យសង្ស័យ。យេស៊ូវបានតតកោយ៉ាវយោសិនសិនយេស៊ូវបុយ៉ាហួយ។ចឹងគ្រប់ទាំងបញ្ហាគ្រប់ទាំងទុកលំបាកយើងត្រូវតែប្រើជំនឿចិត្តឲ្យស្មោះត្រង់អធានកាន់ព្រះ។យេស៊ូវហ្វាន់សិគុណណានហ្វាន់សិវិនធីយេស៊ូវបានយ៉ាវទុយសិនយោសិនសិនតតកោ។ចឹងគឺអធានដោយមានជំនឿចិត្តគឺសំខាន់មែនតើ។យេស៊ូវបានយ៉ាវទុយសិនតកោយោសិនសិនជាគឺសិហិន重要的ចឹងសង្ឃឹមថាបងប្អូនអរគ្នានឹងរៀនបានពីការដែលមេរៀនការអធានដែលមានប្រសិទ្ធភាពជីឈានអស៊ីបងតាជាយេស៊ូវគឺឲ្យស៊ីតោពួកមិនយកកងសៀវតតកោចឹងពេលណាដែលយើងអធានបានប្រសិទ្ធភាពអូអូពួកមិនយកកងសៀវតតកោសិហោនោះយើងនឹងទទួលបានប្រពោដែលព្រះផ្ដល់ឲ្យយើងគ្រប់គ្រាន់ពួកមិនយេស៊ូវតតោសិនតជូហ្វូចិត្តធ្វើឲ្យជីវិតរបស់យើងគឺបរិបូរណ៍មិនចេះខ្វះឡើយសឺរ៉ាប្រហែលតែសឹងមីងហិនហ្វុងហ្វូគឺល្អមែនតែនសម្រាប់ដែលយើងជាអ្នកជឿព្រះសឺទួយប្រហែលសិញយេស៊ូវតរានសឺហិនហោតាពេលដែលជួបទុក្ខលំបាកពេលដែលមានជំងឺពេលដែលត្រូវការអ្វីឲ្យព្រះជួយប្រហែលអ៊ីតោគុណានអយោសមោភិនធីអសយោសិនប៉ាន់ជូប្រហែលតែសឺហោចឹងគាន់តែប្រើជំនឿចិត្តដល់ស្មោះត្រង់នៅចំពោះព្រះប្រហែលយោយងប្រហែលតែសិនសិនទុយសិនចៃចៃសិនមានឈាននោះព្រះនឹងស្ដាប់ការអធានរបស់យើងតកោតសហោសិសិនហុយជួយធីងបំមិនតតកោប៉ុន្តែការអធានរបស់យើងតតយើងមានការកែប្រែនៅចំពោះព្រះដែរនឹងសិបំមិនអ៊ីទីងយ៉ាវជីតោបំមិនយ៉ាវរិនជួយហុយកែជើងមិនថាបញ្ហាអ្វីទៅអស់ត្រូវតែទុកដាក់ក្នុងការអធានបំមិនហ្វាន់សឺតវិនធីហ្វាន់សឺតសិឈីងបំមិនយ៉ាវជាវធោកេសិនអរគុណព្រះចឹងសម្រាប់ព្រះបន្ទូលដែលខ្ញុំចែកចាយនៅយប់នេះជីងធានបងតតលីជីងបងហ្វុនសៀងខ្ញុំសូមដល់ត្រឹមនេះ